ឬក៏មមៀចបៃតងបាទមមៀចបៃតងតែងតែបំផ្លាញត្រួយទុរេនដែលចាប់ដាធ្លាក់ភ្លៀងចុះមកដល់នេះគឺតែងតែមានត្រួយលាស់ខ្ចីក្រោយពីយើងដាក់ជីក្រោយពីយើងបាញ់ថ្នាំបំពន់អីសពគ្រប់បែបយ៉ាងត្រួយចាប់ដើមលាស់ត្រួយចាប់ដើមលាស់មមៀចបៃតងចាប់ដើមបំផ្លាញដូចគ្នាដែរបាទបាទគ្រប់ជំរាបសួរដល់បងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ខ្ញុំបាទទេពធីតាបាទដើម្បីបានព័ត៌មានដំណាំទុរេនរបស់ខ្ញុំបាទបងប្អូនអាចចូលទៅស្វែងរកនៅក្នុង Channel YouTube របស់ខ្ញុំបាទបានគឺមានឈ្មោះថាធីតាទុរេនបាទនៅក្នុងនោះខ្ញុំបាទបង្ហាញអំពីដំណើររបស់ដំណាំទុរេនទាំងអស់នៅក្នុងនោះបានទាំងពីការដាំដុះទាំងពីការដាក់ជីសត្វល្អិតឬក៏ប្រមូលផលអីជាដើមបាទនៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញជូនបងប្អូនសម្រាប់ដំណាំទុរេនគឺពាក់ព័ន្ធទៅនឹងការបំផ្លាញត្រួយទុរេនពីសំណាក់សត្វល្អិតបាទសត្វល្អិតដែលបំផ្លាញទុរេននៅរដូវនេះតែងតែជួបឃើញចៃលូតបាទឬក៏មមៀចបៃតងបាទមមៀចបៃតងតែងតែបំផ្លាញត្រួយទុរេនដែលចាប់ដើមពីត្រួយដាវរហូតទៅដល់ត្រួយចេកបាទស្លឹកពណ៌បៃតងត្រួយចេកហ្នឹងឬក៏ត្រួយដាវដែលទើបតែនឹងកំពុំចេញមកវាបំផ្លាញនៅត្រង់ណាសំខាន់ជាងគេបំផុតគឺផ្នែកកំពូលនៃដើមទុរេនបាទផ្នែកត្រួយនៅខាងចុងបាទចុងទុរេនយើងហ្នឹងអាផ្នែកចុងគេហ្នឹងត្រួយដែលចុងគេហ្នឹងគឺតែងតែបំផ្លាញដោយសត្វល្អិតនានាសម្រាប់ពេលវេលានេះរដូវកាលនេះធ្លាក់ភ្លៀងចុះមកដល់នេះគឺតែងតែមានត្រួយលាស់ខ្ចីក្រោយពីយើងដាក់ជីក្រោយពីយើងបាញ់ថ្នាំបំពន់អីសពគ្រប់បែបយ៉ាងត្រួយចាប់ដើមលាស់ត្រួយចាប់ដើមលាស់មមៀចបៃតងចាប់ដើមបំផ្លាញដូចគ្នាដែរបាទអញ្ចឹងយើងតោងថាធ្វើយ៉ាងម៉េចដើម្បីទប់ស្កាត់អាហ្នឹងឲ្យបានបាទដើម្បីទប់ស្កាត់មមៀចបៃតងឬក៏សម្លាប់មមៀចបៃតងបានយើងប្រើប្រាស់ថ្នាំសមត្ថភាពអស្ចារ្យតែបើបងប្អូនមានចៃល្ងោ2024ឬក៏ចៃល្ងោ024បងប្អូនបាញ់លាយជាមួយ Master EHM លេខ2យើងអាចកម្ចាត់បានហើយតែតកតងទៅនឹងការកម្ចាត់នឹងទៀតសោតដើមទុរេនបងប្អូនខ្លះទៀតមានកម្ពស់ខ្ពស់អញ្ចឹងมันងាយបាញ់ទៅដល់ផ្នែកខាងលើហ្នឹងឯងឲ្យចៃមមីឃីវហ្នឹងបំផ្លាញត្រួយរបស់យើងបាទជួនកាលខាងក្រោមយើងបាញ់ដល់តែខាងលើបាញ់អត់ដល់បំផ្លាញខាងលើខាងក្រោមនៅសល់បាទជួនកាលទៀតយើងអត់បានចាប់អារម្មណ៍ព្រោះថាពេលវេលាដែលចៃលូតបំផ្លាញឬក៏មមីឃីវនឹងបំផ្លាញខ្លាំងហ្នឹងគឺឱកាសភ្លៀងបាទខ្ញុំអាចរាប់បានថាភ្លៀងក៏ជាអ្នកចូលដៃចូលជើងឲ្យចៃលូតឬក៏មមីឃីវហ្នឹងបំផ្លាញត្រួយទុរេនយើងដែរបាទព្រោះថាពេលខ្លះទៅភ្លៀងជាប់គ្នារហូតយើងរកតែពេលវេលាបាញ់ថ្នាំអត់បានពេលវេលាកំចាត់វាអត់បានអញ្ចឹងហើយបានខ្ញុំថាភ្លៀងក៏ជាអ្នកចូលដៃចូលជើងជាមួយចៃមមីឃីវនឹងដែរដែលបំផ្លាញត្រួយទុរេនរបស់យើងបាទអញ្ចឹងសូមបងប្អូននៅតាមចំការឬក៏បងប្អូនដែលជាម្ចាស់ចំការដែលជាអ្នកបាញ់ផ្ទាល់ដែលជាអ្នកថែរក្សាផ្ទាល់កុំគិតភ្លៀងមិនភ្លៀងភ្លៀងរាំងពេលណាគឺបាញ់ពេលណាបាទសម្រាប់ហើយភ្លៀងមកតាមក្រោយទៀតក៏ក្រាន់បើជាងយើងអត់បានសម្រាប់ដែរតែបើយើងអត់បានកម្ចាត់វាចេញទេភ្លៀងមកវានៅខាងក្រោមស្លឹកពេលរាំងភ្លៀងវិញវាឡើងពីលើស៊ីត្រួយខ្ចីរបស់យើងវាបំផ្លាញអត់បានទៅជាលហែកលខេងលខុញប្រហោងអីទេគឺវាបើតជញ្ជក់តែម្ដងបើតជញ្ជក់ឲ្យធ្វើឲ្យកែមត្រួយរបស់យើងហ្នឹងឆេះហើយក៏ងោក៏ងោធ្លាក់ចុះមកក្រោមក៏មានដែរធ្វើឲ្យចុងរបស់យើងទៅជាអំបោសបាទឬក៏ឆេះកែមហើយតែអំណាចនៃស្លឹករបស់យើងឬក៏ការបាញ់ថ្នាំរបស់យើងតាន់ពេលវេលាខ្លះវាគ្រាន់តែពីការស្លឹកវាទៅជាកងោស្លឹកអញ្ចឹងយើងអាចរាប់បានថាខូចមកត្រួយបាត់ហើយបាទបើយើងថែទាំអត់តានទេអញ្ចឹងពេលវេលានេះរដូវភ្លៀងជាពេលវេលាមមៀកខៀវបំផ្លាញត្រួយទុរេនរបស់យើងព្រោះថាមកដល់ពេលនេះគឺយើងរាប់ថាជាត្រួយទី1ហើយនៃវគ្គផ្កាផ្លែបាទអញ្ចឹងបើចេញមកយើងថែតតអត់បានត្រួយទី1យើងត្រូវបានបំផ្លាញបាត់ហើយអញ្ចឹងយើងខាតមកត្រួយហើយអញ្ចឹងសូមបងប្អូនថែតមឲ្យបានម៉ត់ចត់បាទជាក់ស្ដែងបងប្អូនឃើញចំការរបស់គាត់នេះគឺនៅលើទឹកដី317ក
กอสลาบ่ากอดรังไทยตอมบ่าสมใบแต่มุกจอลนี่จอลอ๋อมันจะเฮียงมันจะเฮียงบ่กอดกอดตอสู้กอดจองสายเนี่ยดำประกูลเบตงมองนี่ประกูลเบตงบ่าเนี่ยนี่ประกูลเบตงมองกอดดำหายกอดจะหายกอดจองเกลี่ยเฉียโซเวบ่าบ่กุมนี่ต้องอ๋อเฉียดับเบิลยูเฉียดูบเดเวบ่าจังต้องอ๋อจอมปีมุกจอลจังเพียบโตสู้บ่กอดทำรวมแต่บ้านทุเรียนละอแบบนี้โดยการประปรายจีทอมจีดเอียดอมรูมซ้อมแต่งกาบันตะลือสลักตะลือกุลบ่าในเลือกในครั้งกอดปราบใบใบใบภายในขังลือกอดปราสมัติเพียบอาจ่าปีปอนดับบุญบันบอมปอนมาสเตอร์เอียดอมเล็กปีปอลปีปีจีดามตืบลัตพอลกอดบานละออดุนี้บานกอดมีนลัตพอลละออดุนี้หายกอดอาตัวจีเนี่ยลุ่ยจีอีเอชอัมบานเตียดบ่าจีอีเอชอัมตัวแต่เนี่ยฟื้นตัวแต่เนี่ยอันบอดตัวบานลุ่ยตัวมีประสิทธิภาพบ่าเนี่ยอัดบานฟื้นบ่าเนี่ยไอเต้อีเอชอัมมันอันหนึ่งอย่างไอ้กอดลุ่ยตีบ่าจังพอไปย้อยระบบบงโอนได้ฟื้นดำน้ำทุเรียนบานละอ้อได้สากาจือเจี๊ยนังกุนภาพระบบกรมหุ่นจีทอมจีอีเอชอัมตามรอยแยบอดปีศาจกอดดูจีตรึกสดายเหรอบอกลูกตาชุนกลางได้บาทจังวิดีโอหรอบอกจังบาทในปีนี้แต่เต่งแต่ดังมอมมีคิวในระดับเพลียงนี้มีนปนได้สำหรับใจจูนบองโอนดำใบไทยแร่ซาตรุยเทรนหรอบอกบองโอนบาทจังบาทเต็มทีด้าส้มออกกลนส้มชุบเรียบเรียง